ថ្ងៃទាំងអស់គ្នាដឹងហើយថាកូនជាយក្សស្រីឬមួយក៏ប្រុស កូនជាយស្រីឬក៏ប្រុសដឹង មែនស្រីប្រុស ទាយមើលស្រីឬក៏ប្រុស ស្រី ព្រោះឯងចេញលទ្ធផលហើយ ស្រី ចាំមើលលទ្ធ ស្រី ផលនៅចុងកតុយអញដឹងហើយកូនជាយស្រីឬក៏ប្រុស អាស្រ័យ ស្រីមែនបើបញ្ញាកូនជាយស្រីឬក៏ប្រុស គិតថាស្រី ស្រីហ៎ស្រីស្រីស្រីគ្មីកូនជាយស្រីឬក៏ប្រុសប្រុសមែន OK តែអាគ្នាគ្មីគិតថាប្រុសអាគ្នានិយាយទៅគឺចេញលទ្ធផលហើយខ្ញុំដឹងលទ្ធផលជំរឿចង់ដឹងថាកូនជាយស្រីឬប្រុសខ្ញុំដាក់វីដេអូនេះចុងកតុយឲ្យមើល គាត់មិនមានបញ្ហាក្រុមសូមពីកំណែទេណា បាទបាទ មួយទៀតតកតងមួយភេទចង់ដឹងភេទឲ្យហើយហ្មងទេឬក៏ចង់ surprise អត់អីលោកគ្រូខ្ញុំអ្នកដឹងអ្នកត្រូវដឹង បាទកូននេះ OK អ្នកទាំងអស់គ្នាអត់ប្រាប់ទេទុកឲ្យឆ្ងល់អុកមាសចូលអុកមាសចូលអ្នកទាំងអស់គ្នាអើយនិយាយទៅចូលលោកនេះគឺច្រើនខ្លាំងមែនតើហ្មងណាអ្នកទាំងអស់គ្នាធៀមហើយនៅធៀមលុយហើយនៅសម្រាប់សសម្រាប់ពេលឆ្លងឆ្នាំសម្រាប់អុំទូកនេះអ្នកទាំងអស់គ្នាទិញបុកលៀបលេជាមួយនឹងលេអុកមាសទៅទូបាស្បែកសលឿនខ្លាំងអ្នកទាំងអស់គ្នាវាមានគីឡូតា78%បុកសលឿនសំខាន់បំផុតសារធាតុរលោងចេញពីស្បែកទាំងអស់គ្នាហ្មងណាលេអុកមាសនេះបើបានប្រើជាមួយនឹងស្ប៉ាបុកលៀបឃ្លុំស្ប៉ាស្ក្រាបសចាប់ឈ្នះទេឥឡូវដល់ខែកែណាកូនកំមុំទាំងអស់គ្នាបុកលៀបលេឡើង។